ជម្រាបសួរទស្សនិកជនខ្ញុំបាទសូមស្វាគមន៍មកកាន់កម្មវិធី Cross Talk របស់ខ្សែខ្មែរ Time បាទថ្ងៃទី20ខែធ្នូឆ្នាំ2018នេះបាទកម្មវិធីរបស់យើងនឹងពិភាក្សាអំពីនយោបាយថ្មីថ្មីដែលមានការវិវត្តឯចុងក្រោយនេះហើយវាគ្មិនរបស់យើងបានមានវត្តមាននៅទីនេះហើយគឺឯកឧត្តមប្រជាគង្គមបាទលោកបានជួយមកដល់ស្ថានីយ៍តាមការជួយសូមអរគុណឯកឧត្តមច្រើនបាទបាទសូមអរគុណទៀតបាទឯកឧត្តមគឺជាអតីតទីប្រឹក្សាគណៈបក្សសង្គ្រោះជាតិឯកឧត្តមក្រោយធ្វើជាប្រធានគណៈបក្សសង្គ្រោះជាតិម្ដងបាទឯកឧត្តមបានប្រកាសចូលនិវត្តន៍នាពេលកន្លងមកហើយឯកឧត្តមក៏បានជួយជ្រោមជ្រែងកូនប្រុសពៅរបស់ឯកឧត្តមបានបង្កើតគណៈបក្សនយោបាយថ្មីមួយគណៈបក្សឆន្ទៈខ្មែរដែរហើយប៉ុន្តែព័ត៌មានថ្មីថ្មីនេះលើថាឯកឧត្តមមានបំណងចង់ចូលរួមក្នុងឆាកនយោបាយនេះវិញដែរដើម្បីកុំឲ្យខាតពេលខ្ញុំសូមជម្រាបសួរឯកឧត្តមតែម្ដងតើមូលហេតុអ្វីដែរដែលធ្វើឲ្យឯកឧត្តមមានបំណងចង់ចូលនយោបាយឡើងវិញបាទដំបូងសូមជម្រាបសួរយាយតាមីងមាបងប្អូនកូនក្មួយប្រុសស្រីជាទីគោរពទីស្រឡាញ់ដ៏ស្មោះស្ម័គ្របំផុតហើយសូមអរគុណលោកប្រធានប្រតិបត្តិកសែតខ្មែរថៃកៃកំសុងដែលបានបង្កឱកាសឲ្យខ្ញុំបង្ហាញវត្តមានហើយក៏សម្ដែងមតិខ្លះទៅវេទិកាយើងមិនមានពេលច្រើនតែសំណួរចម្លើយអាចនឹងមិនបំរើការស្រេកឃ្លានចាំបានព័ត៌មានរបស់អ្នកតាមដានទេប៉ុន្តែអ្វីដែលខ្ញុំអាចជម្រាបថាខ្ញុំបានវាយតម្លៃស្ថានភាពចុងក្រោយមុនពេលរំលាយនោះរបស់គណៈបក្សសង្គ្រោះជាតិនឹងថាអាចនឹងមានបញ្ហាដោយសារថាមេដឹកនាំទាំងពីរកំណត់យកយុទ្ធសាស្ត្រដែលអាចនឹងជាការព្រួយបារម្ភរបស់គណៈបក្សគ្រប់គ្រងអំណាចបាទដូច្នេះខ្ញុំសន្និដ្ឋានថាពេលណាដែលគណៈបកសង្គ្រោះជាតិជួបវិបត្តិហើយអវត្តមានពីសមរភូមិប្រជាធិបតេយ្យនៅកម្ពុជាខ្ញុំយល់ថាមិនអាចឲ្យសកម្មជនទាំងអស់វិលត្រឡប់ទៅគណៈបកសមង្ស៊ីឬជាគណៈបកសិទ្ធិមនុស្សអីឡើងទេត្រូវតែផ្ដោតទៅរកគណៈបកថ្មីមួយដែលបំរើឲ្យឆន្ទៈប្រជាពលរដ្ឋដែលចង់ផ្លាស់ប្ដូរពិតប្រាកដនៅកម្ពុជានោះបាទបាទប៉ុន្តែហេតុអ្វីបានជាឯកឧត្តមចង់វិលត្រឡប់ចូលមកវិញទៅក្រោយពីឯកឧត្តមមើលឃើញថារដ្ឋសភាបានធ្វើការកែកន់ច្បាប់គណៈបកនយោបាយបាទវិសាស្ត្រនកម្មច្បាប់គណៈបកនយោបាយត្រង់ចំណុចយ៉ាង45ថ្មីទៀតក្រោយពីឯកឧត្តមឃើញរបត់ហើយឯកឧត្តមក៏មានបំណងហោះចូលនយោបាយវិតាឯកឧត្តមមើលឃើញកត្តាសំខាន់អ្វីបានជាឯកឧត្តមចង់ប្រាថ្នានេះក្រោយពីឯកឧត្តមបានប្រកាសថារីតាយទៅហើយនឹងបាទមកចូលវត្តហើយដោយសារតែជំងឺហើយនឹងសុខភាពវិជ្ជាជីវៈបាទមានឱកាសនឹងជម្រាបជូនបន្តិចដល់សារធិណមតិថាក្នុងខួបទី20ឆ្នាំរបស់គណៈបក្សសមរង្ស៊ីនឹងខ្ញុំប្រកាសដកខ្លួនដើម្បីថែទាំសុខភាពហើយដល់ខែមេសាឆ្នាំ2016ខ្ញុំក៏សុំចូលនិវត្តន៍ពីការងារសមាជិកប្រតិភិក្នុងទូនីតិជាប្រធានគណៈកម្មការទី1សិទ្ធិមនុស្សនឹងហើយមុនគណៈបក្សសមរង្ស៊ីធ្វើសមាជបដូរទៅជាគណៈបក្សភ្លើងទៀននឹងខ្ញុំបានសុំបញ្ចប់សមាជិកភាពហើយនឹងទូនីតិជាប្រធានគណៈបក្សសមរង្ស៊ីមិនមែនអត់ហេតុផលទេតាំងពីឆ្នាំ2015ហូហែមកនឹងខ្ញុំមានការរវាតឆ្ងាយពី
គំនិតរបស់អ្នកដឹកនាំសង្គ្រោះជាតិបាទដូច្នេះមានប្រសាសន៍សួរថាហេតុអ្វីឥឡូវនេះចង់ត្រឡប់មកធ្វើនយោបាយវិញនិយាយរួមទៅខ្ញុំមិនសូវជាយល់ហេតុផលអស់ទេថាហេតុអីបានជាខ្ញុំជាប់បំរាមនយោបាយព្រោះខ្ញុំហាក់ដូចជាក្រៅរចនាសម្ព័ន្ធគណៈបកសង្គ្រោះជាតិគ្រាន់តែជាទីប្រឹក្សាជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិហើយជាវាគ្មិននៅវេទិការបស់គណៈបកសង្គ្រោះជាតិម្ដងម្កាលតែប៉ុណ្ណឹងហើយប្រធានឧត្តមទីប្រឹក្សាជាន់ខ្ពស់ម្នាក់ទៀតឯកឧត្តមស៊ុនសុបែនលោកអត់នៅក្នុងបញ្ជីហាមទេបាទបាទដូច្នេះហើយខ្ញុំគិតថាការបបំរាមនេះវាមិនដឹងទេហេតុផលផ្ទៃក្នុងសង្គ្រោះជាតិឬក៏ហេតុផលពីគណៈបកគ្រប់គ្រងអំណាចដែលចង់បើស្ទាក់បំណងរបស់ខ្ញុំដែលថានឹងបន្តនយោបាយហើយបាទមែនតើទៅឥឡូវនេះខ្ញុំគ្រាន់តែថាខ្ញុំនឹងចង់បាននីតិសម្បទាធ្វើនយោបាយឡើងវិញមានអ្នកវិភាគហើយនឹងអ្នកនយោបាយយើងខ្លះថាខ្ញុំនឹងបានពុះទឹះមិនមែនទេចំណុចមានន័យថាម៉េចអាចយល់ដល់សាធារណជនយើងគិតបានខ្ញុំផ្ដោតទឹះទៅវិញទេបាទផ្ដោតទឹះពេលដែលអវត្តមានគណៈបកសង្គ្រោះជាតិនឹងដែលបានផ្ដាច់ទឹះសកម្មភាពប្រជាធិបតេយ្យសកម្មភាពតស៊ូលើឆាកនយោបាយដើម្បីឲ្យមានការផ្លាស់ប្ដូរនឹងបាទដូច្នេះខ្ញុំបានផ្ដោតទឹះមិនមែនផ្ដាច់ទឹះទេមិនមែនបដូរទឹះទេហើយតែទុយទៅវិញគណៈបកសង្គ្រោះជាតិដោយសាររងគ្រោះក៏បានផ្ដាច់ទឹះនឹងទៅបាទប៉ុន្តែនៅបើសិនជាចុងក្រោយផ្លូវនេះដំណើរការទៅស្រួលហើយអាយដាំអាចនឹងស្ដារនីតិសម្បទាធ្វើនយោបាយឡើងវិញអាយដាំចង់ធ្វើអ្វីវិញទៀតបាទនៅខ្ញុំច្បាស់លាស់ណាស់ហើយដែលឃើញថាគណៈបកសង្គ្រោះជាតិរងគ្រោះតាមផ្លូវតុលាការបាទហើយពិបាកណាស់ថានឹងមានវត្តមានឡើងវិញហើយនឹងធ្វើសកម្មភាពឡើងវិញអញ្ចឹងទេខ្ញុំបានដូចថាខ្វល់ខ្វាយអន្ទះអន្ទែងតាំងតែពីពេលបោះឆ្នោតតំណាងរាស្ត្រនីតិកាលទី6ម្លេះដែលនៅថ្ងៃ29ខែកក្កដា2018ហ្នឹងថាវាអត់មានគណៈបកណាដែលអាចនឹងបន្តបំដែលជាឱកាសថ្មីហើយជាជំរឹះថ្មីសម្រាប់ប្រជាពលរដ្ឋដែលចង់ផ្លាស់ប្ដូរនៅកម្ពុជានោះបាទដូច្នេះខ្ញុំមិននឹកស្រមៃអីរវើរវាយអីទៅជាមួយគណៈបកសង្គ្រោះជាតិទេគឺថាខ្ញុំមើលឃើញគណៈបកឆន្ទៈខ្មែរដែលខ្ញុំបានស្គាល់បានយល់ទឹកចិត្តប្រធានដែលជាកូនប្រុសបង្កើតរបស់ខ្ញុំនឹងថាគេមែនតើទៅយើងទាំងមេដឹកនាំគ្រប់គ្រងអំណាចទាំងមេដឹកនាំប្រឆាំងទាំងរូបខ្ញុំផងมันមាន5ឆ្នាំច្រើនដងទៀតទេបាទដូច្នេះគឺមានតែសម្លឹងទៅស្រទាប់អ្នកនយោបាយវ័យក្មេងនឹងដើម្បីឲ្យគេដែលយើងចាស់ចាស់កំពុងតែខ្វែងគំនិតគ្នាកំពុងតែជំរងចម្រាស់គ្នាកំពុងតែមិនអាចដោះស្រាយជាមួយគ្នាដើម្បីឲ្យគេមានទស្សនៈថ្មីឲ្យមានរបៀបរបបថ្មីឲ្យមានការរួមគ្នាកសាងការពារប្រទេសជាតិអីហើយនឹងបានន័យថាកុំប្រឆាំងជ្រុលនិយមបាទគឺតែត្រូវតែជួយការពារគ្នាជួយកសាងគ្នាហើយប្រកួតគ្នាដោយនយោបាយអញ្ចឹងក្នុងន័យនេះមិនទាន់ច្បាស់លាស់ថាតើគណៈបកឆន្ទៈខ្មែរដែលដឹកនាំដោយលោកគុំមិនការជាកូនប្រុសរបស់អាយដមនឹងមានចំហប្រឆាំងឬក៏មានចំហអស្របជាមួយរដ្ឋាភិបាលច្បាស់ហើយមិនមែនស្របជាមួយរដ្ឋាភិបាលទេប៉ុន្តែខ្ញុំនិយាយអំបញ្ញមិញថាសង្គ្រោះជាតិប្រឆាំងជ្រុលនិយមបាទដូច្នេះយើងប្រឆាំងបែបស្ថាបនា
បែបវិភាសាបែបប្រើនីតិវិធីក្នុងសភាច្រើនជាងតាមចិញ្ចើមថ្នល់អីចឹងតែបាទនយោបាយនៅកម្ពុជាតែងតែគេឃើញតែឃើញថាដូចជាទឹកទលេសាបចឹងហូរទៅហូរមកហើយឯដំគិតថាគណៈបក្សសង្គ្រោះជាតិបានស្លាប់ទៅហើយហើយអ្នកនយោបាយអ្នកវិភាគមួយចំនួនក៏គិតថាបានស្លាប់ទៅហើយក៏ប៉ុន្តែអាចដូចជាករណីចឹងយើងគិតថាសកម្មជនត្រូវបានចាប់ឃុំខ្លួនសកម្មភាពដីធ្លីត្រូវបានបញ្ញវន្តត្រូវបានដោះលែងហើយអ្នកសារព័ត៌មានមួយចំនួនត្រូវបានបើកដំណើរការអនុញ្ញាតបើកដំណើរការឡើងវិញហាក់បីជាអ្វីអ្វីបានវិលត្រឡប់មកដូចវាមិនប្រសើរដូចកាលពីមុននេះប៉ុន្តែហាក់បីដូចជាវិលត្រឡប់មកធាតដើមវិញតើគណៈបក្សសង្គ្រោះជាតិអាចនឹងមានសង្ឃឹមថារួចទេបាទនៅបណ្ដាបាទខ្ញុំគ្រប់គ្រងគណៈបក្សឆន្ទៈខ្មែរដែលគេប្រកាសបង្កើតហើយគេបញ្ជាក់ថាគេពលថ្មីមួយបាទដូច្នេះគេមិនបានគេហៅថាបោះបង់ហើយរារាំងគណៈបក្សសង្គ្រោះជាតិដែលនឹងវិលត្រឡប់ក្នុងឆាកនយោបាយវិញទេបាទប៉ុន្តែតាមដែលយើងឃើញគឺថាពីរងគ្រោះដោយមានហេតុផលបាទហើយពីការតស៊ូដើម្បីគោលដៅឲ្យមានជាសង្គ្រោះជាតិឡើងវិញនេះវាហាក់ដូចបែកខ្ទេចខ្ទីអស់ហើយបាទម្យ៉ាងស្លាប់ម្យ៉ាងព្រលឹងនឹងក៏បែកបាក់ដែរបាទព្រលឹងនឹងក៏បែកបាក់ដែរអៃដមមានភាពចិត្តសន្តយ៉ាងខ្លាំងជាមួយនឹងអៃដមសំស៊ីហើយមានប្រវត្តិតស៊ូជាមួយគ្នាតាំងពីដើមមកប៉ុន្តែមិនដឹងថាតើកត្តាធំធំអ្វីខ្លះដែលធ្វើឲ្យអៃដមលះបង់ការគ្រប់គ្រងចំពោះលោកសំស៊ីបាទបាទខ្ញុំតែងតែលើកមកពិចារណាថាលោកស្រីអង្គសានសុជីល្បីល្បាញរហូតទទួលគេហៅថារង្វាន់នូបែលពិភពលោកទៅទៀតបាទនៅតែជួបការដែលគេដកយកបំរាមវិញហើយលោកប្រធានសំរងស៊ីក៏ល្បីក៏មានការគ្រប់គ្រងប៉ុន្តែពេលណាដែលมันអាចដោះស្រាយបំរើឆន្ទៈប្រជាពលរដ្ឋបានហើយមានហេតុផលខ្លះដែលធ្វើទៅវាប្រះចាកមើលគេហៅថាគោលដៅស្របច្បាប់គោលដៅស្ថិរភាពជារាភាពដូច្នេះអាចនឹងមុនគេគឺខ្លួនខ្ញុំដែលចិត្តស្និទ្ធដែលយល់ស្ថានភាពហ្នឹងគឺថាត្រូវតែទុកគាត់ទៅតាមយថាហេតុរបស់គាត់ហើយយើងត្រូវតែខិតខំធ្វើយ៉ាងម៉េចឲ្យមានរូបភាពការកកកើតហើយនឹងសកម្មភាពហើយនឹងគោលដៅបម្រើការផ្លាស់ប្ដូរនៅកម្ពុជាជារបបប្រជាធិបតេយ្យសេរីភូប៉ាក់នឹងបាទលើកវិធានតែថ្មីថ្មីនេះមានព័ត៌មានផ្សាយថាឲ្យបានខ្ពស់ដោយឯកឧត្តមថាលោកសំស៊ីគាត់ជាមនុស្សដែលធ្លាក់គ្រប់វិញ្ញាសាហើយលើកពីនេះគឺថាគាត់បានក្បត់ឆន្ទៈវិជ្ជាប្រដ្ឋផងបាទតើចំណុចនេះយ៉ាងម៉េចទៅបានជាឯកឧត្តមមានប្រសាសន៍ដល់ថ្នាក់នេះខ្ញុំគ្រាន់តែបកស្រាយទេមែនតើទៅគឺថាលោកប្រធានសំស៊ីទេដែលมันផ្ដល់គេហៅថាអត្តន័យពិតប្រាកដនៃការបោះឆ្នោតបាទការបោះឆ្នោតនេះកិច្ចព្រមព្រៀងប៉ារីសនឹងបានស្វាស្វែងរកមកសម្រាប់កម្ពុជាដើម្បីឲ្យមានការបោះឆ្នោតជាទៀងទាត់រៀងរាល់5ឆ្នាំម្ដងរដ្ឋធម្មនុញ្ញកម្ពុជាក៏កំណត់ថាត្រូវតែមានការបោះឆ្នោតរៀងរាល់5ឆ្នាំម្ដងហើយសង្គ្រោះជាតិមានការរងគ្រោះมันអាចមានវត្តមានបានប៉ុន្តែការរៀបចំហើយការប្រព្រឹត្តទៅនឹងការចូលរួមដល់ទីទៀតទាំងគណៈបកតូចតូចទាំងគណៈបកទាំងប្រជាពលរដ្ឋมันគួរលោកប្រធានសំរងស៊ីថាខ្លះខ្លាយទេมันគួរលោកប្រធានសំរងស៊ីថាជាមើលងាយថាជាអំពិលអំពែកអីទេគឺថាมันត្រូវកំណត់ថាតលតាមានសង្គ្រោះជាតិទៅការបោះឆ្នោតនឹងប្រព្រឹត្តបាទមានប្រជាធិបតេយ្យនឹងការបោះឆ្នោតប្រព្រឹត្តទៅបានទេបាទ
អញ្ចឹងមកដល់ពេលនេះតំណាក់តំណងជាឯកជនរវាងអៃដាមផ្ទាល់ក៏នឹងអៃដាមសំស៊ីហើយនឹងអៃដាមកុំសខាតើមានស្ថានភាពយ៉ាងណាតើប្រេសឆាគ្នាអស់ហើយឬមួយក៏នៅតែមានតំណាក់តំណងនេះខ្លះដែរបាទរឿងជាមួយអៃដាមកុំសខាលោកស្ថិតនៅក្នុងនីតិវិធីរបស់តុលាការយើងអត់មានឱកាសជួបប្រស្រ័យអីទេហើយចំពោះលោកប្រធានសំរងស៊ីខ្ញុំមិនសូវពូកែខាងនេះគេហៅថាអេឡិចត្រូនិកអូប៉ូស៊ីសិនហ្នឹងទេគឺថាទំនាក់ទំនងតាមសារអេឡិចត្រូនិកហ្នឹងមិនមានទេជាមួយគ្នាដូច្នេះឃើញថាយើងមិនបានផ្លាស់ប្ដូរយោបល់អីជាមួយគ្នាដោយផ្ទាល់បានទេបាទហើយខ្ញុំគិតថាសោកស្ដាយដែរគឺរវាងភាសាហើយនឹងអំពើវាផ្ទុយគ្នាថាសំរងស៊ីនិងកឹមសុខាជាមនុស្សតែមួយប៉ុន្តែក្រុមទាំងពីរហ្នឹងរួមទាំងចិត្តគំនិតរបស់លោកកឹមសុខាផងមិនដែលគ្រប់គ្រងអ្វីដែលលោកសំរងស៊ីកំពុងតែធ្វើនៅក្រៅប្រទេសនោះទេបាទចឹងមានន័យថាយ៉ាងច្បាស់ថាលោកទាំងពីរមានដំណងគណៈបកទាំងពីរបកគណៈបកសង្គ្រោះជាតិបានបែកបាក់កប់ឬក៏កំពុងតែបែកបាក់គ្នាឬក៏មាននិន្នាការបែកបាក់គ្នាចឹងមិនចឹងទេបាទគឺថាលែងទៅជាដែលអ្នកទទួលខុសត្រូវតែមួយជាមួយគ្នាហើយបាទអញ្ចឹងដូចអៃដាមបានជឿថាយើងឃើញភាសាពីរខុសគ្នាក្រោយពីថ្ងៃ2ធ្នូបាទសន្និសីទអន្តរជាតិមួយយ៉ាងធំបានធ្វើឡើងនៅរដ្ឋ Georgia សហរដ្ឋអាមេរិកហើយលោកសំស៊ីត្រូវបានតែងតាំងធ្វើជាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិហើយកូនស្រីរបស់អៃដាមកឹមសុខាកញ្ញាកូនរូវិសាបានហៅថាជាប្រហាជាដាក់ទៀតតានេះមើលទៅជាមិនមែនជានយោបាយជាកលនយោបាយរបស់លោកតាំងពីទេប៉ុន្តែជារឿងបាយបាក់នេះមែនទេបាទខ្ញុំឬព័ត៌មានមកគឺថាក៏រីករាយណាស់ថាប្រហែលលទ្ធផលនៃសន្និសីទពីកម្រិតពិភពលោកលើកទី1នៅអាត្លង់តាចកចាសហរដ្ឋអាមេរិកនឹងរកឃើញរូបប្រមុនអីដែលវាជារបស់សង្គ្រោះជាតិពិតប្រាកដហើយបាទតែផ្ទុយទៅវិញគឺថាសង្គ្រោះជាតិគ្នាឯងអត់បានគ្រប់គ្រងវិធានការសន្និសីទអីទេអត់គ្រប់គ្រងទូនីតិប្រធានស្ដីទីរបស់លោកសំរងស៊ីទេមានសាសបាញ់មិញហើយគឺថាវាមានគណៈកម្មការចំពោះកិច្ចវាមានកូនស្រីបង្កើតរបស់លោកកឹមសុខាវាមានលក្ខណិកៈអីទាំងអស់ដែលបញ្ជាក់ថាការដែលធ្វើនោះជាក្រុមរបស់លោកប្រធានសមរងស៊ីទេហើយបញ្ចប់នៅអត្រង់តាយកចាសហរដ្ឋអាមេរិកទៅខ្ញុំនៅចាំមិនខុសទេគឺថាលោកប្រធានសមរងស៊ីបានទៅជួបសមាជិកសភាសហរដ្ឋអាមេរិកបាទហើយក្នុងសន្និសីទនោះដោយមានភាពជំរងចម្រាស់អញ្ចឹងទុកពេលវេលាឲ្យលោកជំទាវមូសុហួរនឹងជាអនុប្រធានសម្រុកសម្រួលសិនបាទមុននឹងប្រកាសប្រធានស្ដីទីផ្លូវការឯនោះឲ្យបណ្ដោះអាសន្នសិនអីអញ្ចឹងបាទចាំអាចសំស៊ីគាត់កំពុងស្វែងរកនៃគៀងកោដើម្បីកម្លាំងគ្រប់គ្រងបាទបាទក្នុងដំណែងថ្មីខ្ញុំគិតអញ្ចឹងបាទដើម្បីធ្វើជាប្រធានអញ្ចឹងហើយពីទៅជួបសមាជិកសភាសហរដ្ឋអាមេរិកហើយត្រឡប់មកគេហៅថាវេទិកាសាធារណៈនៅប៉ារីប្រទេសបារាំងវិញដើម្បីប្រកាសសុពលភាពប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិរបស់លោកសំរងស៊ីនឹងប៉ុន្តែនៅតែមិនទទួលបានការមូលមតិគ្នាទេដូចហើយដើម្បីកុំឲ្យលោកប្រធានសំរងស៊ីឯកោហ្នឹងគឺថាលោកអនុប្រធានពីលោកស្រីមូសូហួរហើយលោកអេជាអៀងហ្នឹងបានធ្វើសារអេឡិចត្រូនិកវាបញ្ជាក់ទៅអន្តរជាតិអីទៀតប៉ុន្តែខ្ញុំជឿថាសមាជិកសភាសហរដ្ឋអាមេរិកហើយនិងអន្តរជាតិកំពុងតែគិតថាទូនីតិប្រធានស្ដីទីរបស់លោកសំរងស៊ីមិនអាចយកជាការបានទេបាទបើតាមយោបល់ឯកឧត្តមផ្ទាល់តើពិតជាខុសច្បាប់មែនឬមួយក៏ជាការចោទគ្នាទៅវិញទៅមកថាខុសច្បាប់ទៀតការធ្វើបែបនោះបាទមិនយើងដឹងស្រាប់ហើយថាពីគណៈបកពីមេដឹកនាំហ្នឹងគឺថា
មិនដែលស៊ីខ្សែនេះស៊ីស្រុកស្រួលគ្នាទេហើយខ្សែខាងក្រោមរបស់គាត់ក៏មិនស៊ីគ្នាដែរគឺថាហើយខ្ញុំជាសាក់សីផ្ទាល់ហើយនឹងសំខាន់តែមួយគត់ក្នុងការគេហៅថាសហស្ថាបនិកគណៈបកសង្គ្រោះជាតិហ្នឹងគឺបើមិនប្រើគោលការណ៍ consensus ទាំងពីរអ្នកសម្រេចរួមគ្នាទេគឺមិនត្រឹមត្រូវទេដូច្នេះចំណុចនេះអាចថាសំឡងស៊ីនឹងកម្មសុខាជាមនុស្សតែមួយបានទេបាទអញ្ចឹងបើសិនជាបន្តប្រើភាសាបែបនេះទៀតមានន័យថាកុហកអ្នកគ្រប់គ្រងក៏ដូចជាសមាជិករបស់គណៈបកសង្គ្រោះជាតិដែរមិនចឹងទេខ្ញុំឃើញថាលោកប្រធានសំឡងស៊ីព្យាយាមណាស់ដើម្បីឲ្យគាត់បាទនៅតែជាមេដឹកនាំឬក៏ជាសំជាការរួមដំណើរជាមួយនឹងគណៈបកសង្គ្រោះជាតិក៏ប៉ុន្តែបញ្ហាជាក់ស្ដែងហ្នឹងគឺថាมันអាចធ្វើទៅបានទេដោយសារថាគាត់បានលាចេញពីទូនីតិប្រធានលាចេញពីសមាជិកភាពគណៈបកសង្គ្រោះជាតិហើយបេបវ៉ាដោយពៀនត្រោកពៀនត្រាំងត្រឡប់មកត្រឡប់មកវិញបាទមកវិញនឹងហើយចូលពាកបោកប្រាស់ហើយបាទគឺថាដូចថាធ្វើមិនឲ្យគាត់នឹងអាចក្រុមគាត់អាចលើកមេកើយមួយដែលគេទាំងអស់គ្នាផ្ញើវាសនាជាមួយផងបានបាទប៉ុន្តែការបកស្រាយគឺយ៉ាងដូចនេះអាយដាមគឺថាដោយសារតែគណៈបកសង្គ្រោះជាតិមិនមានសកម្មភាពដោយសារលោកប្រធានគឹមសុខាគាត់នៅក្នុងស្រុកមិនអាចធ្វើអីបានហើយត្រូវគុំរួនអីចឹងបាទហើយអញ្ចឹងដោយសារគណៈបកសង្គ្រោះជាតិអត់មានសកម្មភាពធ្វើនយោបាយអីអញ្ចឹងគួរតែមានអ្នកណាម្នាក់ដូចជាអាយដាមសំស៊ីហ្នឹងគាត់អាចធ្វើនយោបាយពីក្រៅប្រទេសបាទនេះជាការបកស្រាយពីខាងនោះទៀតប៉ុន្តែជាក់ស្ដែងបើហេតុជាមិនផ្លូវការបាទបាទខ្ញុំគ្រាន់តែថាទាំងពីរនាក់សុទ្ធតែគេហៅថាមិនទុកចិត្តគ្នាទេបាទអាចនឹងជាការបំផ្លាញគ្នាបាទដូច្នេះវាមិនមែនជាការគ្រប់គ្រងហើយនឹងមានមិនមានជាចេតនាបរិសុទ្ធដែលគិតកម្មសុខាទេគឺថាចោលកម្មសុខាគិតអាត្មាគាត់បាទដូច្នេះហើយអាបញ្ហានឹងវានាំឲ្យមិនមែនខ្ញុំទេប៉ុន្តែសកម្មជននឹងអ្នកគ្រប់គ្រងមើលឃើញថាមិនមានមិនមែនជាការពិតមិនមែនជាការជួយលោកកឹមសុខាពិតមិនមែនជាការជួយសង្គ្រោះជាតិពិតបាទប៉ុន្តែឥឡូវជាទូទៅគេតែងតែមើលឃើញថាឲ្យតែគណៈបកនយោបាយធំបែកខ្ញែកគឺជាការបំបែកបាក់របស់គណៈបកប្រជាជនជាតិណាមិញអញ្ចឹងបាទតើដូចជាពិសេសដូចគណៈបកហ្វូនីពេជ្រជាតិទីហោះស្រាប់ប៉ុន្តែនៅក្នុងករណីគណៈបកសង្គ្រោះជាតិនេះតើមានការលូកលាន់ពីគណៈបកប្រជាជនដែរទេខ្ញុំមិនអាចបដិសេធថាគ្មានទេបាទព្រោះអានេះវាជាកលបិចប្រយោគនយោបាយប្រកួតប្រជែងប៉ុន្តែគេហៅថាខ្មោចស្រុកឲ្យដៃបានខ្មោចព្រៃវាយាយីបាទដូច្នេះអ្នកមេដឹកនាំទាំងពីរធ្លាប់ឲ្យគេប្រើប្រាស់ឧបមាថាលោកនាយករដ្ឋមន្ត្រីថាខ្ញុំពេលជួបសំរងស៊ីថាខ្ញុំធ្វើការជាមួយសំរងស៊ីឯងកើតបាទធ្វើការជាមួយកឹមសុខាអត់កើតដល់ទៅពេលគាត់ជួបកឹមសុខាថាខ្ញុំធ្វើការជាមួយកឹមសុខាកើតជាមួយសំរងស៊ីមិនកើតបាទហើយតែតាំងពីអ្នកហ្នឹងគឺថាឆ្លៀតដែលថាគេថាកើតហ្នឹងចង់កើតជាមួយគេអញ្ចឹងទៅនោះចង់កើតរបៀបផ្សឹកសៀវទៅហើយណាចង់កើតរបៀបផ្សឹកសៀវទៅហើយដូច្នេះបើចង់កើតរបៀបផ្សឹកសៀវខាងគណៈបព្វជិជនប្រាប់ថាណែធ្វើចេះទៅដូច្នេះខ្ញុំមិនបដិសេធទេពីការលូកលាន់ខ្លះពីគណៈបកគ្រប់គ្រងអំណាចដែលចង់ឲ្យយើងខ្សោយបាទបាទបងមកចំណាយនេះវិញទៀតដែរដល់បានជាថ្ងៃទី13ធ្នូកន្លងទៅថ្មីថ្មីនេះបាទរដ្ឋសភាបានធ្វើការធ្វើសកម្មភាពបាទច្បាប់គណៈបកនយោបាយត្រង់មាត្រា45នោះគឺថាមានដំណងចង់ត្រួសត្រាយផ្លូវឲ្យនយោបាយគណៈបកសង្គ្រោះជាតិ118រូបវិលត្រឡប់មកវិញក្នុងនោះមានអីដល់ផងដែរហើយលើថាមានមន្ត្រី10នាក់នៅក្នុងចំណោមនោះ
ត្រៀមខ្លួនដើម្បីស្នើសុំទៅលោកនាយករដ្ឋមន្ត្រីដើម្បីលោកនាយករដ្ឋមន្ត្រីស្នើសុំបកគោណាដើម្បីធ្វើការរំលែកតើអ្នកទាំង10អ្នកនោះមានណាខ្លះចំនួនទាំងឯងដល់ខ្ញុំអត់ដឹងច្បាស់ទេប៉ុន្តែលោកប្រធានសំងស៊ីប្រហែលដឹងច្បាស់បាទដោយសារថាលោកប្រធានសំស៊ីបានចោទលោកម៉ាក់នីវ៉ាន់មុនការរំលាយគណៈបក្សសង្គ្រោះជាតិម្ល៉េះថាម៉ាក់នីវ៉ាន់ក្បត់នឹងគណៈបក្សសង្គ្រោះជាតិអីជាដើមក្បត់មិនក្បត់ខ្ញុំមិនអាចថាទេមិនបើសិនជាគាត់ក្បត់គាត់ទៅជាមួយគណៈបក្សប្រជាជនយកតំណែងយកតួនាទីអីតាំងពីយូរហើយឬក៏បានការជ្រោមជ្រែងអីពីគណៈបក្សប្រជាជនកម្ពុជាឲ្យដឹកនាំអំណាចធ្វើបបហាអីនឹងទៅបាត់ទៅហើយបាទដូច្នេះខ្ញុំមិនទាន់ជឿរឿងនឹងទេប៉ុន្តែដោយមូលហេតុដែលគាត់ថា10អ្នកហ្នឹងក៏លោកប្រធានសំស៊ីថាដែរដូច្នេះវាមានអ្នកខ្លះគេនៅតែចង់ឲ្យសង្គ្រោះជាតិមិនរលាយបាទគេនៅចង់ឲ្យតំណែងជាប់ឆ្នោតរបស់សង្គ្រោះជាតិអាចបន្តទៅទៀតដោយគ្មានសំរងស៊ីកឹមសុខាអីហ្នឹងសំរងស៊ីជាតិតន្តិតអីទៅកឹមសុខាត្រូវចាប់ខ្លួនឃុំឃាំងអីទៅដូច្នេះមានក្រុមដែលអ្នកចង់ឲ្យសង្គ្រោះជាតិបន្តវត្តមានតទៅទៀតដូច្នេះប្រហែលជាអ្នកទាំងអស់ហ្នឹងហើយវាប្រហាក់ប្រហែលខ្ញុំដែរដែលខ្ញុំខ្វល់ខ្វាយដែលខ្ញុំប្រាថ្នាចង់ថាមិនត្រូវឲ្យប្រជាពលរដ្ឋដែលមានឆន្ទៈចង់ផ្លាស់ប្ដូរអត់ជំរឹះទេត្រូវទេក្នុងនោះមានកូនប្រុសឯ11ដែរបាទកូនប្រុសឯ11គឺលោកកុមារាលោកកុមារាគឺរក្សាចំហដោយឯ10ចឹងប៉ុន្តែលោកកុងសុភាដែលជាកូនប្រុសមួយទៀតរបស់ឯ10ហើយគាត់ត្រូវបានជនបាត់ឯទី3វាយធ្វើបាត់មានរបួសធ្ងន់ធ្ងរប៉ុន្តែគាត់នៅរក្សាចំហជាមួយនឹងសុខគ្រោះចិត្តដែរនៅក្នុងចំណោមឯ10និងកូនហាក់បីដូចជាមានការបែកបាក់ផ្លូវចិត្តគ្នាដែរតែចំណុចនេះអាចពន្យល់យ៉ាងម៉េចទៅដល់សាធារណជនកុងសុភាបានបកស្រាយឲ្យគ្រប់អពុកហើយនឹងស្រឡាញ់បងប្អូនគ្រួសារគ្មានទំនាស់គ្មានខ្វែងអីគ្នាទេដោយសារតែប្រជាធិបតេយ្យវិញអញ្ចឹងហើយក្នុងគ្រួសារមួយមួយបោះឆ្នោតគណៈបកផ្សេងផ្សេងគ្នាទាំងអស់បាទដូច្នេះរឿងធម្មតាប៉ុន្តែវាលើសពីធម្មតាគុណសភាត្រូវរងគ្រោះដោយជនបាត់ដៃទី3ឬក៏ថាឧបករណ៍របស់គណៈបកគ្រប់គ្រងអំណាចអីចឹងទៅបាទហើយគាត់ឈឺចាប់ហើយម្យ៉ាងគាត់ត្រូវបានលោកប្រធានសំស៊ីនិងលោកជំទាវជូឡុងសុមារានឹងស្រឡាញ់រាប់គាត់ទុកដូចជាកូនអញ្ចឹងបាទហើយគាត់នៅក្រៅប្រទេសជាមួយគ្នាគាត់គោរពនិន្នាការរបស់លោកប្រធានសំស៊ីជានិច្ចអញ្ចឹងបាទដូច្នេះគុំបុរាណនិងគុំសុភាមិនដូចគ្នាទេគុំបុរាណនៅក្នុងប្រទេសនៅពីគ្រោះយោបល់ជាមួយខ្ញុំហើយតាំងតាពីធ្វើនយោបាយមកគុំបុរាណតែងតែបាទដូចថាអ្នកការការពីគ្រោះយោបល់អីចង់យល់ដឹងអីហ្នឹងអំពីខ្ញុំជារៀងរហូតអញ្ចឹងលោកគុំបុរាណលោកគុំសុភាមានទស្សនៈយ៉ាងម៉េចជំវិញលោកគុំមនីការដែលដឹកនាំគណៈបកយោបល់ឆន្ទៈខ្មែរនេះបាទខ្ញុំមិនបានមូលមកកាច់អីទេគឺថាគុំសុភានៅក្រៅប្រទេសការសម្ដែងខាងក្រៅរបស់គាត់គឺថាទៅតាមចរន្តអ្នកនៅក្រៅប្រទេសនឹងទៅប៉ុន្តែជាផ្ទៃក្នុងគាត់គាត់បានទូនមានមកមិត្តភ័ក្ដិសកម្មជនអីដែលគាត់ធ្លាប់ភពប្រសពជាមួយថាឲ្យគ្រប់គ្រងប្អូនប្រុសរបស់គេអញ្ចឹងដែរអញ្ចឹងបាទបាទដល់ពេលគាត់អញ្ចឹងហាក់បីដូចគាត់មានជើង2ដែរជើងមួយនៅខាងក្នុងទីហើយជើងមួយនៅខាងក្រៅទីអញ្ចឹងចំហរបស់គាត់ហាក់បីដូចជាមិនច្បាស់ចំពោះគុណភាពនេះបាទខ្ញុំគ្រាន់តែអាចនិយាយបានថាអត់មានបោះបង់ចោលការគោរពឪពុកអត់មានការបោះបង់រាប់អានប្អូនរបស់ខ្លួនទេគឺគ្រប់គ្រងគំនិតឪពុកនិងប្អូនរបស់ខ្លួនតែទៅទៀតបាទអាយដាំជាទូទៅអន្តរជាតិគេតែងតែប្រាថ្នាចង់បានឃើញអ្នកនយោបាយ118រូបបានវិលត្រឡប់មកធ្វើនយោបាយវិញបាទហើយរដ្ឋសភាក៏
ក៏បានដំណើរការទៅបែបនោះដែរបាទស្របតាមគំនិតរបស់ចរន្តបរទេសសហគមន៍អន្តរជាតិដែលទស្សនាបែបនេះបាទមិនចឹងទេគេនឹងដាក់សុពាតអីរឿងផ្សេងផ្សេងប៉ុន្តែអាដាមសំស៊ីគាត់បែរទៅជាថានឹងវាមិនល្អវាមិនមានប្រយោជន៍ដល់គណៈបក្សសង្គ្រោះជាតិទៅវិញតើអាចនឹងមកពីមូលហេតុអីនៅពីក្រោយខ្នងនឹងដែរគាត់មើលឃើញខុសពីអាដាមខ្ញុំមិនមានប្រភពច្បាស់ហើយនឹងអះអាងថាជាការពិតទេប៉ុន្តែតាំងពីមុនការបោះឆ្នោតថ្ងៃទី29ខែកក្កដា2018ម្លេះជប៉ុនបានដើរតួសំខាន់ដើម្បីរកដំណោះស្រាយប៉ុន្តែនាយករដ្ឋមន្ត្រីជប៉ុនហើយនិងនាយករដ្ឋមន្ត្រីកម្ពុជាហាក់ដូចជាថាជប៉ុនថាมันគិតដល់សំឡងស៊ីมันគិតដល់កម្មសខារេះគិត118អ្នកនេះបាទនេះគឺជាចំណុចមួយដែលគេហៅថាការគិតគូប៉ុន្តែសំឡងស៊ីគេថាសំឡងស៊ីខ្លួនគាត់ឬក៏កម្មសខាខ្លួនគាត់ក៏ទទួលដែរថាឲ្យតែបាន118នឹងវិញមកគាត់នៅខាងក្រៅនឹងក៏បានដែរខ្ញុំគ្មានព័ត៌មានអីច្បាស់ទេគ្មានឯកសារអីច្បាស់ទេប៉ុន្តែការមើលឃើញគឺអញ្ចឹងដូច្នេះឥឡូវនេះគណៈបកគ្រប់គ្រងអំណាចនាយករដ្ឋមន្ត្រីបានដើរផ្លូវនឹងហើយដើរផ្លូវដើម្បីបើកច្រកឲ្យ118អ្នកហ្នឹងមាននីតិសម្បទាធ្វើនយោបាយឡើងវិញប៉ុន្តែឆ្ងល់ដែរគឺថាលោកសំរងស៊ីគឺថានៅចង118អ្នកហ្នឹងឲ្យជាប់នឹងខ្លួនគាត់អ្វីដែលខ្ញុំថាខ្លួនគាត់ហ្នឹងឲ្យជាប់នឹងកម្មសខាគឺជាប់នឹងសំរងស៊ីនឹងហើយមិនមែនកម្មសខាទេបាទកម្មសខាមិនបានបញ្ចេញមតិអីនឹងរៀបរៀងអ្នក118អ្នកនេះទេបាទជាការចាប់ចងអ្នក118អ្នកនៅក្នុងរដ្ឋទេប្រយុទ្ធរបស់ឯកឧត្តមសំរងស៊ីបាទដែលខ្ញុំគិតថានៅវេទិកាសាធារណៈនៅប៉ារីប្រទេសបារាំងហ្នឹងដែលគាត់គោប្រកាសថាឲ្យខ្មែរក្រៅប្រទេសនិងខ្មែរក្នុងប្រទេសងើបឈរឡើងអីខ្ញុំថាអានេះវាទៅជារណសេរសំរងស៊ីវិញហើយមិនមែនសង្គ្រោះជាតិទេបាទហើយដល់រណសេរសំរងស៊ីអញ្ចឹងអាចនឹងការអំពាវនាវនឹងការបំផុសនឹងដូចជានាំឲ្យមានការព្រួយបារម្ភដែរថានឹងអាចមានសកម្មភាពអាចមានចរន្តឬក៏ចលាចលអីចឹងទៅបាទហើយនេះឯងដែលជាការយើងចាប់អារម្មណ៍ដំណាក់ថ្មីបំផុតបាទបាទសកម្មភាពអារម្មណ៍សំស៊ីហើយបើជាមិនមែនតែឯនោះមួយចំនួនក៏មានការព្រួយបារម្ភដែរពីសកម្មភាពរបស់គាត់នៅក្នុងការប្រវោកលើកឡើងថាមានបញ្ហាធ្វើឲ្យមានការតបគេដែរប៉ុន្តែស្ថានភាពជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជាឯនោះអាចមានប្រសាសន៍ទៅកាន់បងប្អូនសាធារណជននៅក្រៅប្រទេសវិញមើលតើស្ទាក់ស្ដែងស្ថានភាពយើងនឹងអាចមិនទៅរួចទេបាទទៅធ្វើបែបហ្នឹងតើវាសមឬមិនសមវាត្រូវឬមិនត្រូវបាទក្នុងដំណាក់កាលនេះយើងកំពុងតែមានសេដ្ឋកិច្ចល្អមានអ្នកវិភាគជាច្រើនអរគុណណាស់បញ្ហានេះគឺត្រូវបានគណៈបច្ឆន្ទៈខ្មែរនឹងសម្រាប់ចិត្តជាមួយអ្នកដឹកនាំរបស់គេមួយអ្នកគ្រប់គ្រងរបស់គេថាការក្បុងក្តាំងអីនៅក្រៅប្រទេសហ្នឹងគ្រាន់តែជាការបន្ទាប់បន្សំទេបាទអ្វីដែលជាកត្តាសំខាន់គឺនៅខាងក្នុងប្រទេសដូច្នេះខាងក្នុងប្រទេសគេត្រូវការស្ថិរភាពគេត្រូវការជារភាពគេត្រូវការអភិវឌ្ឍបញ្ហាគេកំពុងតែមានខ្មែរអ្នកស្ថាបនាមានអន្តរជាតិដែលគេនិយមការស្ថាបនាបាទគេចង់បញ្ជាអ្វីដែលជាអស្ថិរភាពគេចង់បញ្ជាអ្វីដែលជាអក្រកម្មវិនិច្ឆ័យកម្មនៅកម្ពុជានោះដែលកន្លែងនេះអាចកើតមានទៅហើយនោះបាទដូច្នេះនេះដែលជាជំរឹះរបស់យើងថាជីវភាពគេកំពុងតែឈ្មោះទៅរក
ធ្វើយ៉ាងម៉េចឲ្យវាប្រសើរឡើងបន្តិចដងបន្តិចដងបាទដូច្នេះយើងត្រូវមានការមិនត្រូវទុកខ្មែរជាសត្រូវឬក៏មានគំនិតថាតលតាឯងចេញបានប្រទេសនឹងវាទៅប្រជាធិបតេយ្យហើយនឹងអភិវឌ្ឍការទេបាទដូច្នេះការមានមួយអត់មួយនេះទៅមិនកើតទេបាទបាទតើតំណស្រ័យដែលល្អបំផុតសម្រាប់នយោបាយកម្ពុជាតាមអៃដាមជានយោបាយជើងចាស់ហើយដឹងតាំងពី A រហូតដល់ Z ណាតើអ្វីដែលជាតំណស្រ័យល្អបំផុតសម្រាប់យើងដើម្បីបញ្ជាក់រាល់បញ្ហាហានិភ័យនានាសម្រាប់កូនចៅជំនាន់ក្រោយបាទខ្ញុំឲ្យមើលគំរូបណ្ដាប្រទេសដែលអ្វីពឹងផ្អែកទៅលើអន្តរជាតិនឹងអន្តរជាតិជាមិនរួចពីពឹងផ្អែកអ្នកគ្រប់គ្រងអំណាចហើយនឹងអ្នកមិនយល់ស្របនឹងអ្នកគ្រប់គ្រងអំណាចនេះនិយាយគ្នាទេបាទស្រុះស្រួលគ្នាទេព្រមព្រៀងគ្នាទេដូច្នេះអ្វីដែលលោកប្រធានសំស៊ីខ្ញុំយល់ហើយថាគណៈបកគ្រប់គ្រងអំណាចគេអត់និយាយជាមួយគាត់ព្រោះគាត់មិនមានលក្ខណៈស្របច្បាប់ដែលត្រូវនិយាយជាមួយបាទដូច្នេះគាត់ទៅជាថាគាត់មិននិយាយជាមួយគេដើម្បីទុកឲ្យអន្តរជាតិជាអ្នកនិយាយគៀបសង្កត់អីទៅវិញនេះគឺថាវាមិនទៅដល់គោលដៅទេបាទដូច្នេះបានជាយើងខុសត្រូវយ៉ាងម៉េចមានសង្ឃឹមតិចតួចយ៉ាងម៉េចយើងគ្រប់គ្រងលើកកម្មសុខាដែលនៅក្នុងប្រទេសហើយដែលអេរីយ៉ាបាត់របស់គាត់អាចនឹងនិយាយដោះស្រាយគ្នាបានរួមរស់ជាមួយគ្នាបានបាទមើលទៅដំណើរវិវត្តនយោបាយនឹងអាចឈានទៅដល់ការដាក់លែងលោកកឹមសុខាក៏ដូចជាអ្នកនយោបាយ118នាក់ហ្នឹងឲ្យមានជីវិតនយោបាយនឹងនេះបាទជាសេចក្តីប្រាថ្នារបស់គណៈបកគ្រប់គ្រងអំណាចបាទខ្ញុំមិនយល់ដែរថាហេតុអីបានជាសមរងស៊ីគាត់ដឹងហើយដឹងថាក្នុងចន្លោះពីថ្ងៃដែលគាត់ភ្នាល់ឲ្យ3មីនាខែមីនាខាងមុខនេះគេអាចដោះលែងកឹមសុខាហើយដាក់លក្ខខណ្ឌឲ្យនាយករដ្ឋមន្ត្រីថាបើដោះលែងពេលហ្នឹងត្រូវតែចុះចេញចាញ់គាត់ដូច្នេះវាទៅជាលក្ខខណ្ឌហ្នឹងមិនឲ្យលែងទៅវិញចងទៅវិញបាទចងលក្ខខណ្ឌចងទៅវិញបាទដូច្នេះហើយខ្ញុំគិតថាហោះអ្វីដែលជាកាលបាត់ឆេតភ្នាល់គ្នានឹងអាចនឹងត្រឡប់មកគិតគូថាដោះលែងលោកកឹមសុខាហើយអ្នក18អ្នក118បាទ118អ្នកដោះលែងមានសេរីភាពអីធ្វើនយោបាយឡើងវិញប៉ុន្តែគណៈបក្សសង្គ្រោះជាតិអត់អាចកើតឡើងវិញទេបាទហើយអាចនឹងថាលោកសំរងស៊ីច្បាស់ពីឥឡូវហើយអនុប្រធានរបស់គាត់2នាក់មួយសហហើយនឹងអេជាអៀងហាក់ដូចជាមានអ្នកនយោបាយក្នុងគ្រប់គ្រងអំណាចបន្លោយពីអីថាมันអាចលើកលែងបានទេបាទហើយសម័យខ្លួនក៏ដឹងខ្លួនដែរថាគេថាมันលើកលែងទេអញក៏មិនសុំទោសដែរមិនសុំការធ្វើនយោបាយឡើងវិញដែរបាទដូចនេះវាជាធម្មតាអញ្ចឹងហើយដូច្នេះខ្ញុំគាត់និយាយថាប្រហែលជាលោកសំរងស៊ីហើយនឹងអ្នកមួយចំនួនដោះលែងដែរតែមិនអាចធ្វើនយោបាយអីបានចឹងតែបាទដរាបណាលោកសំរងស៊ីនិងលោកកឹមសុខាមិនចូលរួមគ្នាទេគឺថាទោះជាមានគណៈបកថ្មីណាកើតវិញក៏ជាគណៈបកដែលខ្សោយដែរលើសត្រាតែពួកគាត់អាចរួមគ្នាបានប៉ុន្តែនៅនីការនេះហាក់បីដូចជាអាដាមសំរងស៊ីគាត់មិនមែនជាសមាជិកក្នុងគណៈបកសង្គមជាតិទៀតផងបច្ចុប្បន្នហើយក៏គ្មានសិទ្ធិដើរតួធ្វើជាប្រធានស្តីទីនេះដែរអញ្ចឹងតាមច្បាប់បាទដោយសារគាត់មិនមែនជាសមាជិកគណៈបកសង្គមជាតិដូចហើយគាត់បាននេះហើយអញ្ចឹងមានតែអនុប្រធានរបស់គាត់ទេដែលអាចដើរតួបានក្នុងដំណាក់កាលនេះទៀតបាទប៉ុន្តែសូមជឿចាំមិនស្អីគ្រាន់ថាប្រសិនបើលោកប្រធានសំរងស៊ីនឹងមានសុខចិត្តបន្តិចថាបាទខ្មែរនិងខ្មែរអាចធ្វើការជាមួយគ្នាអាចធ្វើឲ្យប្រទេសមានស្ថិរភាពមានការអភិវឌ្ឍមានជារភាពអីប្រកបពជាវាជាការល្អប៉ុន្តែអ្វីដែលគាត់
លើកមកវាវាមិនអាចដោះស្រាយបានបាទខ្ញុំមកថាឡើយ5ខដោះលែងទម្លាក់ការចោទប្រកាន់ទាំងអស់បាទដោះលែងកឹមសុខាបាទផ្ដល់សងអំណាចអ្នកជាប់ឆ្នោតឡើងវិញបោះឆ្នោតឡើងវិញអន្តរជាតិខ្ញុំមើលអត់ឃើញកាលាណាមួយដែលទៅរួចបាទបាទហើយឥឡូវគាត់ថាខ្មែរក្រៅប្រទេសខ្មែរក្នុងប្រទេសងើបឡើងចូលបង្ខំឲ្យអំណាចនឹងវាដួលរលំទៅបាទអានេះសិនតរិញអាមកទៅមិនរួចទេតែមិនរួចទេបាទមិនមានសញ្ញាថាទៅរួចទេបាទទោះជាអំណាចទៀតក៏មិនហ៊ានគេថាមនុស្សនោះគេយកសម្ដីសម្រីគេយកភ្លុកចាដូចនេះសម្ដីរបស់គាត់នេះមិនអាចស្ថាបនាបានទេបាទបើសិនតែយើងមើលមកអ្នកគ្រប់គ្រងរបស់ឆ្នាំនេះតាមការ claim ការទទួលស្គាល់ពីគណៈបក្សសង្គ្រោះជាតិថាមានប្រហែលជា3លានអ្នកណាឬមួយក៏សង្កត់ថាពាក់កណ្ដាលប្រទេសប្រជាជនដែលមានឈ្មោះបោះឆ្នោតនោះក៏ត្រូវគណៈបក្សសង្គ្រោះជាតិប៉ុន្តែនៅក្នុងនយោបាយបែបនេះតើពួកគាត់ទទួលត្រូវចំពោះអ្នកគ្រប់គ្រងយ៉ាងម៉េចជាពិសេសគឺថាអ្នកដែលថ្នាក់ក្រោមរបស់គាត់ដែលធ្លាប់គ្រប់គ្រងបើសិនជាគាត់មានតាំងពីអ្នកគាត់បែកបាក់គ្នាអញ្ចឹងតើមានន័យថាម៉េចចំពោះកូនចៅដែលធ្លាប់គ្រប់គ្រងកន្លងមកខ្ញុំមិនបន្ទោសលោកកឹមសុខាទេប៉ុន្តែខ្ញុំបន្ទោសលោកប្រធានសំងស៊ីអ្វីដែលគេថាយុទ្ធនាការមរៀងដៃស្អាតហ្នឹងឥឡូវអ្នកបាត់ដបងកំពុងតែមានបញ្ហាត្រូវបង់ពីនៃបង់អីចឹងទៅមិនទាន់ទាំងដោះជួយដោះស្រាយរួចផងហើយឥឡូវមកងើបឈរអីទៀតបាទដូច្នេះអ្វីដែលជាការបង្កឲ្យមានគេហៅថាចលាចលឬបាត់សម្ដាប់ធ្នាប់ហ្នឹងបាទខ្ញុំជឿថាខ្ញុំមិនកាន់ជើងគណៈបកគ្រប់គ្រងណាទេប៉ុន្តែគេត្រូវតែយកចិត្តទុកដាក់ហើយបាទបាទចំពោះអាយដាមផ្ទាល់ជាមួយនឹងគណៈបកគ្រប់គ្រងណាគឺឡងមកធ្លាប់បានឬពាក្យយ៉ាងនេះយ៉ាងនោះដែរថាអាយដាមថាអាយដាមអតីតជារដ្ឋមន្ត្រីក្រសួងការបរទេសផងបាទបាទនោះមានមែនបាទឥឡូវនឹងតំណែងតំណងរវាងអាយដាមផ្ទាល់រវាងក្រុមប្រឹក្សាអាយដាមជាមួយនឹងគណៈបតិជនតាយ៉ាងមិនទេតាបកស្រាយឲ្យច្បាស់បានទេបាទបញ្ជាក់អ្នកវិភាគដែលមិនគ្រប់ជ្រុងជ្រោយទេថាខ្ញុំបដូរទិសឬខ្ញុំទូទុនទៅនឹងគណៈបកកណ្ដាលអំណាចដើម្បីការពារទ្រព្យអីចេះមិនមែនទេបាទធ្វើនយោបាយគឺគ្រោះថ្នាក់អារឿងជីវិតហើយនឹងទ្រព្យសម្បត្តិនឹងថែមទៀតបើខ្ញុំធ្វើជាការពារទ្រព្យហើយសំងំសុខហើយសំងំយកសុខសំងំយកស្រួលទាំងទ្រព្យសម្បត្តិទាំងការរស់នៅនឹងហើយប៉ុន្តែយើងមិនអាចនឹងថ្មិចភ្នែកបិទភ្នែកដែលយើងស្រឡាញ់ពហុបកការប្រគួតប្រជែងគ្នាខ្ញុំគ្រាន់តែមិនស្រឡាញ់ការប្រឆាំងខ្ញុំធ្លាប់ខ្ញុំហើយនឹងសុនឆៃបាទតវ៉ាជាមួយលោកប្រធានសំងស៊ីថាបើអាចជៀសកុំប្រាប់ពាក្យប្រឆាំងបានវាល្អប្រជែងបាទបាទដូច្នេះការប្រគួតប្រជែងវាគួតប្រជែងវាស្ថាបនាជាងបាទស្ថាបនាជាងបាទប្រឆាំងវាស្ដាប់ទៅវាប៉ះពីគ្នាបាទខ្លាំងពេកប៉ុន្តែមកពីពាក្យបរទេសថា opposition នឹងបកមកថាវាបាទជំទាស់ក៏ហើយតែគណៈបកក្រៅរដ្ឋាភិបាលនេះវាគឺជាស្រួលក្រៅរដ្ឋាភិបាលអីចឹងទៅសំលេងតែសំលេងច្រើនអីចឹងទៅបាទបាទបាទអាយដាំមើលទៅថ្ងៃអនាគតតើនយោបាយកម្ពុជានឹងអាចនឹងឈានចូលដល់ដំណាក់កាលស្រុះស្រួលនឹងវិលត្រឡប់មកសភាពដើមវិញទេបាទដើម្បីឲ្យអន្តរជាតិនឹងបន្តយសម្ពាធមកដល់រដ្ឋាភិបាលកម្ពុជាកុំឲ្យមានផលប៉ះពាល់ដល់ EBA ជាដើមបាទខ្ញុំបានបញ្ជាក់ខាងលើមិញថាអន្តរជាតិគ្រាន់តែបន្តមិនសមបាទសំខាន់ក្នុងប្រទេសគណៈបកគ្រប់គ្រងអំណាចគណៈបកគ្រប់គ្រងអំណាចលោកមិនទុកថាជាឧបសគ្គអីអសន្នអីប្រមាណទេប៉ុន្តែប្រកាសហើយយើងអ្នកចាត់ចែងកសាងប្រទេសត្រូវការគឺអ្វីដែលជាភាពអនុគ្រោះភាពអនុគ្រោះបាទសម្រាប់ប្រទេសក្រីក្របាទសម្រាប់ប្រទេសប៉ុន្តែហើយខ្ញុំមិន
ឥឡូវនេះអឯករដ្ឋទូតសហគមន៍អឺរ៉ុបប្រចាំនៅភ្នំពេញក៏លោកតស៊ូដែរហើយនៃអ្នករុស្ស៊ីប្រធានក្រុមហ៊ុនពីអឺរ៉ុបនានាក៏តស៊ូដែរថាបាទគុំលុបអញ្ចឹងទៅប៉ុន្តែការលុបការដកហ្នឹងវានៅឆ្ងាយណាបាទព្រោះរົບខ្លួនឯងហ្នឹងក៏វាស្មុគស្មាញណាស់ដែរបាទគឺថាត្រូវការមិនមែនថាចោលទំនិញនឹងអីបានទេដោយសារមានប្រយោជន៍ទៅវិញទៅមកមានប្រយោជន៍ទៅវិញទៅមកដូច្នេះខ្ញុំគិតថាសម្ពាធលក្ខខណ្ឌហ្នឹងវានៅគេហៅថាមិនច្បាស់លាស់ទេមិនច្បាស់លាស់ទេហើយប៉ុន្តែច្បាស់លាស់គឺថាខាងក្នុងប្រទេសខ្ញុំឃើញថាអ្វីដែលយើងរាប់ថាកលាស់ប្រទេសគ្រប់គ្រងគណៈបក្សសង្គមជាតិដោយខ្ញុំថាអញ្ចឹងអង្គសានស៊ូជីរង្វាន់គេដករង្វាន់បាទហើយសង្គមជាតិមិនទាន់ឈ្នះហើយដល់ទៅបែកបាក់រយៈរយៈខុសឆ្គងអីទៀតគឺថាវាមិនអាចរាប់3លាននឹងកលាស់ប្រទេសនឹងតទៅទៀតទេបាទបាទដូច្នេះខ្ញុំសូមឲ្យខ្ញុំបញ្ជាក់ថាជំនួសអញ្ញមិញថាខ្ញុំនៅតែរំពឹងថាក្មេងៗនឹងគេអាចធ្វើ5ឆ្នាំច្រើនដងតទៅទៀតបាទលោកប្រធានសំណាក់ស៊ីគណៈបក្សសង្គ្រោះជាតិ5ឆ្នាំ6ដងរួចមកហើយគឺមិនទាន់បានជោគជ័យដូច្នេះมันអាចมันជឿថាមានមកវិញដូច្នេះអ្នកដតីទៀតគេខិតខំទៀតជួនកាលมันអាចដល់20ឆ្នាំដូចយើងក៏ថាបានដែរបាទទាំងអ្នកនយោបាយមានដំណំអ្នកកណ្ដាលអំណាចទាំងគណៈបកសង្គ្រោះជាតិក៏វេវចាស់ហើយបាទប៉ុន្តែឃើញគណៈបកកណ្ដាលអំណាចមានដាក់ស្ទាប់កូនចៅចំនួនក្រោយបើហាក់នឹងកូនឯដំដែរបាទអញ្ចឹងបើហាក់ជាសង្ឃឹមតំណប់អ្នកនយោបាយចំនួនក្រោយជាអ្នកលេងនៅក្នុងឆាននយោបាយនៅក្នុងលបែងនយោបាយនេះដើម្បីប្រគួតប្រជែងឲ្យស្មារតីប្រជាដើមតែនេះជាការពិតទេដែលឯនាំចង់ឃើញប្រាថ្នាចង់ឃើញបាទមុនថាឯនាំវ័យចំណានហេតុឯនាំនឹងគិតគូរថាតើទៅមុខទៀតនឹងដើរផ្លូវណាសម្រាប់លោកប្រធានប្រតិបត្តិប្រហែលនៅចាំដែរថាមានជំនួបនាយករដ្ឋមន្ត្រីជប៉ុននិងនាយករដ្ឋមន្ត្រីកម្ពុជានឹងបដោតទៅលើស្រទាប់អ្នកនយោបាយវ័យក្មេងដែរបាទគាត់មានជជែកគ្នារឿងហ្នឹងហើយជប៉ុនថ្មីថ្មីនេះកាលពីធ្នូនេះបានរៀបចំប្រតិភូអ្នកនយោបាយវ័យក្មេងច្រើនគណៈបកទៅជប៉ុនទៀតហើយដើម្បីនឹងក្នុងបំណងថាក្នុងនោះមានទាំងគណៈបកប្រជាជនកម្ពុជាដែរនិងមានគណៈបកសង្គ្រោះជាតិដែរទោះបីសង្គ្រោះជាតិបាត់អត្តសញ្ញាណទៅហើយក្តីប៉ុន្តែយុវជនគណៈបកសង្គ្រោះជាតិក៏ទៅដល់ជប៉ុនដែរបាទដូច្នេះគេច្បាស់ជាត្រូវតែផ្ដោតអារម្មណ៍បើនាំគ្នាសម្រុះសម្រួលចាស់ចាស់នឹងអត់ស្រួលជាមួយគ្នាបាត់ទៅហើយហ្នឹងដូច្នេះត្រូវការបញ្ចុះបញ្ចូលសម្រុះសម្រួលអប់រំខែតំអ្នកសត្វស្ទប់ថ្មីនឹងដើម្បីឲ្យគិតគូរពីកម្ពុជាអនាគតរបស់ខ្លួនឯងនឹងថាកុំពឹងបរទេសទៀតពឹងខ្លួនឯងទៅវិញទៅមកនឹងទៅនិយាយគ្នាឯងបាទបាទយើងសល់មួយនាទីចុងក្រោយសូមផ្ដល់ឱកាសនេះជូនទៅឯណោមបាទតើឯណោមចង់មានប្រសាសន៍អីទៅសាធារណជនរបស់យើងទាំងក្នុងប្រទេសនិងក្រៅប្រទេសជុំវិញរឿងនយោបាយកម្ពុជាជាទស្សនៈរបស់ឯណោមបាទសូមអរគុណដែលផ្ដល់ឱកាសហើយខ្ញុំអត់មានអ្វីចំណែនឈ្នានេះនឹងមេដឹកនាំគណៈបកប្រឆាំងហើយនឹងគណៈបកសង្គ្រោះជាតិទេប៉ុន្តែយើងស្រឡាញ់របបប្រជាធិបតេយ្យសេរីពហុបកយើងស្រឡាញ់ប្រទេសជាតិរបស់យើងស្រឡាញ់សន្តិភាពស្ថិរភាពជាតិភាពអីចឹងខ្ញុំសូមប្រគល់ខ្លួនថាកុំពឹងផ្អែកលើមេដឹកនាំអសោះសូមប្រជាពលរដ្ឋជាម្ចាស់ជោគវាសនាអនាគតរបស់ប្រទេសខ្លួនហើយជ្រើសរើសមេដឹកនាំណាដែលខ្លួនជឿជាក់ថា
រៀងរាល់5ឆ្នាំម្ដងហ្នឹងធ្វើឲ្យប្រទេសជាតិបានប្រសើរឡើងបាទបាទហើយដោយសារពេលវេលាដល់ហើយខ្ញុំសូមអរគុណឯកឧត្តមគុំផងជាច្រើនដែលមកឆ្លើយឆ្លងជាមួយខ្ញុំជុំវិញរឿងរបបនយោបាយថ្មីនៅកម្ពុជាហើយសង្ឃឹមថាប្រជាពលរដ្ឋនឹងអាចយល់ខ្លះហើយក៏មានព័ត៌មានច្រើនទៀតជុំវិញរឿងនយោបាយនេះដែរនេះគឺជាមួយជ្រុំមួយផ្នែកពីយោបល់ឯកឧត្តមផ្ទាល់នេះបាទសូមអរគុណទាំងអស់